តុលាការកំពូលនៅព្រឹកថ្ងៃពុធនេះបានបើកសវនាការជំនុំជម្រះក្តីលើករណីលោកសំរងស៊ីក្នុងសំណុំរឿងសំគំនិតខ្លែងសន្ធិសញ្ញាព្រំដែនកម្ពុជាវៀតណាមសវនាការតុលាការកំពូលនេះគ្មានវត្តមានមេធាវីការពារក្តីហើយក៏គ្មានលោកសំរងស៊ីនោះដែរហើយតុលាការក៏នៅតែមិនទាន់ប្រកាសសាលដីកានៅឡើយទេករណីព្រំដែននេះរបបលោកហ៊ុនសែនបានចោទលោកសំរងស៊ីពីបទសំគំនិតនៅក្នុងអំពើបន្លំឯកសារសាធារណៈប្រើប្រាស់ឯកសារសាធារណៈคล้ายๆនិងញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមសំណុំរឿងនេះសាលាដំបងរាជធានីភ្នំពេញបានផ្តន្ទាទោសលោកសំរងស៊ីឲ្យជាប់ពន្ធនាគារចំនួន5ឆ្នាំកាលពីសប្តាហ៍មុនព្រះរាជញារងនៃសាលាដំបងរាជធានីភ្នំពេញលោកសៀងសុកក៏បានកោះហៅលោកសំរងស៊ីឲ្យចូលខ្លួនទៅសាលាដំបងរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី7ខែឧសភាដើម្បីបំភ្លឺអំពីដំណើររឿងពីការចុះកិច្ចព្រមព្រៀងជាមួយនឹងឈ្មោះកុកសកាលពីថ្ងៃទី14ខែមេសាឆ្នាំ2013ដែលរបបលោកហ៊ុនសែនចោទប្រកាន់ថាបានកាត់ដីចំនួន4ខេត្តទៅឲ្យជនជាតិដើមភាគតិចម៉ុងតាញាគ្រប់គ្រងមកទល់ពេលនេះរបបលោកហ៊ុនសែនបានប្តឹងប្រឆាំងលោកសំរងស៊ីមិនតិចជា10បណ្ដឹងនោះទេហើយក្នុងចំណោមបណ្ដឹងទាំងនោះក៏មានករណីខ្លះតុលាការរបបក្រុងភ្នំពេញបានផ្ដន្ទាទោសនិងពិន័យជាប្រាក់បន្ថែមទៀតដូចជាលោកហ៊ុនសែននិងចៅស្រីគឺកញ្ញាធីសវណ្ណថាបានរួមគ្នាប្តឹងលោកសំរងស៊ីពីបទបរិហាកេរ្តិ៍ជាដើមសំណុំរឿងនេះលោកហ៊ុនសែនទារសំណងជំងឺចិត្តពីលោកសំរងស៊ី1លានដុល្លារហើយចៅស្រីរបស់លោកហ៊ុនសែននោះក៏បានទារសំណងជំងឺចិត្ត50ម៉ឺនដុល្លារបន្ថែមទៀតក្រៅពីជាប់នឹងរឿងក្តីក្តាំទាំងនេះលោកហ៊ុនសែននិងប៉ពូក៏បានចោទលោកសំរងស៊ីថាជាមេក្រុមឧទាមក្បត់ជាតិផងដែរលោកសំរងស៊ីដែលជាស្ថាបនិកនៃគណៈបកសង្គ្រោះជាតិនិងបច្ចុប្បន្នជាប្រធានចលនាសង្គ្រោះជាតិក៏អំពាវនាវកុំឲ្យពលរដ្ឋទៅបោះឆ្នោតដោយសារតែរបបក្រុងភ្នំពេញបានរំលាយគណៈបកសង្គ្រោះជាតិបាល់លននាងជាទីមេត្រីអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិចាត់ទុកការបណ្ដេញបុគ្គលិករបស់កាសែតភ្នំពេញប៉ុស្តិ៍ថាជាការធ្វើទុកបុកម្នេញលើសេរីភាពសារព័ត៌មានក្រោយម្ចាស់ថ្មីរបស់កាសែតនេះបណ្ដេញបុគ្គលិក3នាក់ភ្លាមៗហើយបុគ្គលិក10នាក់ផ្សេងទៀតក៏បានលាឈប់ជាបន្តបន្ទាប់អង្គការសង្គមស៊ីវិលក្នុងស្រុកចំនួន79ថាកាសែតភ្នំពេញប៉ុស្តិ៍ក្រោមការគ្រប់គ្រងរបស់តកែថ្មីនឹងលែងមានភាពឯករាជ្យដូចមុនតទៅទៀតហើយនៅក្នុងសេចក្តីថ្លែងការណ៍រួមនៅថ្ងៃទី19ខែឧសភានេះអង្គការសង្គមស៊ីវិលទាំងនេះលើកឡើងថាកាសែតភ្នំពេញប៉ុស្តិ៍គឺជាកាសែតចុះផ្សាយជាភាសាខ្មែរនិងអង់គ្លេសដែលត្រូវបានចាត់ទុកថាជាកាសែតឯករាជ្យចុងក្រោយមួយនៅកម្ពុជាហើយការផ្លាស់ប្ដូរម្ចាស់ថ្មីនៃកាសែតនេះបាននាំឲ្យមានភាពមន្ទិលសង្ស័យជាច្រើនចំពោះឯករាជ្យភាពរបស់កាសែតនៅពេលខាងមុខនាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch លោក Brad Adams ឯណោះវិញថ្លែងកាលពីថ្ងៃទី8ខែឧសភាថាប្រទេសម្ចាស់ជំនួយត្រូវតែដាក់សម្ពាធដើម្បីទប់ស្កាត់កុំឲ្យរបបលោកហ៊ុនសែនបន្តកាត់ផ្តាច់ឫសគល់នៃមូលដ្ឋានគ្រឹះនៃសេរីភាពហើយទប់ស្កាត់លោកហ៊ុនសែនកុំឲ្យបន្តយុទ្ធនាការបំបិតសម្លេងឫសគល់ទាំងអស់បែបនេះតទៅទៀតលោក Brad Adams បន្តថាក្រោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសសហគមន៍អន្តរជាតិបានផ្តល់ជំនួយរាប់ពាន់លានដុល្លារដល់ប្រទេសកម្ពុជាដើម្បីជួយឲ្យប្រទេសនេះប្រែក្លាយជាប្រទេសមួយដែលមានការគោរពសិទ្ធិមនុស្សនិងគោរពលទ្ធិប្រជាធិបតេយ្យសេរីពហុបកក៏ប៉ុន្តែលោក Brad Adams ថាលោកហ៊ុនសែនបានបំផ្លាញកិច្ចខិតខំប្រឹងប្រែងរបស់ម្ចាស់ជំនួយទាំងនេះអស់គ្មានសល់ដោយសារតែការធ្វើទុកបុកម្នេញលើក្រមនិយមប្រជាធិបតេយ្យរួមមានគណៈបកប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនេះជាដើមសេចក្តីថ្លែងការណ៍របស់អង្គការសង្គមស៊ីវិលដដែលនេះក៏បានបន្តទៀតថាស្របពេលដែលកាសែតភ្នំពេញប៉ុស្តិ៍ត្រូវបានរងការចោទប្រកាន់ថាមានជាប់ពាក់ព័ន្ធប្រាក់ពន្ធដល់ចម្រងចម្រាស់ប្រមាណជា 3.9 លានដុល្លារបានមានភាពមិនច្បាស់លាស់នៃការលក់ស្ថាប័ននេះក៏បាននាំឲ្យមានមន្ទិលសង្ស័យជាច្រើនថាហេតុអ្វីបានជាបញ្ហាជាប់ចម្ពាក់ពន្ធនឹងត្រូវបានដោះស្រាយនៅក្នុងពេលជាមួយគ្នានៃការលក់ស្ថាប័នកាសែតដែលមានអាយុកាល26ឆ្នាំនេះបាទលោកអ្នកនាងជាទីមេត្រីតំណាងរាស្ត្រពីខាងគណៈបកកណ្ដាលអំណាចនៅក្នុងសហរដ្ឋអាមេរិកអះអាងថារដ្ឋសភាអាមេរិកនឹងអនុម័តលើសេចក្តីព្រៀងច្បាប់មួយចំនួនក្នុងពេលឆាប់ៗខាងមុខនេះដើម្បីដាក់ទណ្ឌកម្មសេដ្ឋកិច្ចដល់របបលោកហ៊ុនសែនឲ្យងាកមករកការគោរពគោលការណ៍ប្រជាធិបតេយ្យនិងបើកផ្លូវឲ្យគណៈបកសង្គ្រោះជាតិអាចចូលរួមនៅក្នុងការបោះឆ្នោតនាពេលខាងមុខនេះសូមលោកអ្នកនាងទស្សនាបទសម្ភាសន៍របស់លោកតាំងសារដាជាមួយនឹងលោកថេតយូហូតំណាងរាស្ត្រសហព័ន្ធរបស់សហរដ្ឋអាមេរិកពីខាងគណៈបកសាធារណរដ្ឋជុំវិញគម្រោងជំរុញឲ្យមានការកែប្រែគោលជំហររបស់រដ្ឋាភិបាលអាមេរិកដែលបានផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធលើផលិតផលកាត់ដេរដល់កម្ពុជាកាលពីពេលថ្មីៗនេះសួស្តីសុខសប្បាយទេលោកថេតយូហូបាទសុខសប្បាយទេបាទលោកសារដា
បាទរហូតមកទល់ពេលនេះតាហើយរបបលោកហ៊ុនសែននៅតែមានផែនការមិនអោយគណៈបកសង្គ្រោះជាតិចូលរួមការបោះឆ្នោតជាតិនៅខែកក្កដាខាងមុខទៀតតើលោកមានផែនការអ្វីខ្លះក្នុងការដាក់សម្ពាធបង្ខំអោយលោកហ៊ុនសែននឹងបើកអោយគណៈបកសង្គ្រោះជាតិចូលរួមការបោះឆ្នោតនឹងបាទបាទជាការពិតយើងចង់បានការបោះឆ្នោតដោយបើកចំហមួយសម្រាប់គណៈបកនយោបាយប៉ុន្តែប្រសិនបើអវត្តមានគណៈបកសង្គ្រោះជាតិដែលត្រូវបានតុលាការកំពូលរំលាយចោលការបោះឆ្នោតនឹងមិនអាចធ្វើទៅរួចនោះទេបញ្ហានេះគឺត្រូវពឹងផ្អែកទៅលើប្រជាពលរដ្ឋទូទៅត្រូវហ៊ានក្រោកឈរឡើងទាមទារដល់របបលោកហ៊ុនសែនថាពួកគេត្រូវការគណៈបកសង្គ្រោះជាតិមកវិញប្រសិនបើប្រជាពលរដ្ឋខ្មែរមិនអាចធ្វើដូច្នេះបានទេការបោះឆ្នោតក៏មិនមែនជាការបោះឆ្នោតមួយធ្វើឡើងដោយសេរីនិងយុត្តិធម៌នោះដែរវានឹងជាដំណើរការប្រជាធិបតេយ្យមួយដ៏អៀនខ្មាស់បំផុតហើយយើងឈរនៅខាងប្រជាពលរដ្ឋខ្មែរដែលចង់បានសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យពិតប្រាកដបាទបាទលោកថេតយូហូលោកអាឡែនលូវែនថលកាលពីសប្តាហ៍កន្លងទៅនេះប្រាប់ខ្ញុំថាលោកនឹងកំពុងធ្វើសេចក្តីព្រាងច្បាប់មួយអំពីបញ្ហាកម្ពុជាហើយតើច្បាប់នោះធ្វើហើយឬនៅហើយនឹងអនុម័តនៅពេលណាដែរបាទយើងនឹងបញ្ជូនសេចក្តីព្រាងច្បាប់នេះទៅកាន់គណៈកម្មាធិការនៃរដ្ឋសភានៅពី2 3អាទិត្យទៀតនេះសេចក្តីព្រាងច្បាប់នេះមានឈ្មោះថាលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាច្បាប់នោះនឹងដាក់សម្ពាធទៅដល់មន្ត្រីទាំងឡាយណាដែលកំពុងធ្វើបាបប្រជាពលរដ្ឋរបស់ខ្លួនតាមរយៈការដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិនិងការរឹតត្បិតបញ្ហាពាណិជ្ជកម្មរបស់ពួកគេដូចជាលោកដឹងហើយថាកម្ពុជាពឹងផ្អែកលើការនាំចេញផលិតផលសម្លៀកបំពាក់របស់ខ្លួនចំនួនដល់ទៅ 25% មកកាន់សហរដ្ឋអាមេរិកបញ្ហានេះយើងអាចធ្វើការដាក់ទណ្ឌកម្មទៅដល់គោលនយោបាយពាណិជ្ជកម្មបានប្រសិនបើរបបលោកហ៊ុនសែនមិនគោរពកិច្ចព្រមព្រៀងនានានិងអ្វីដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញរបស់ប្រទេសដែលធានាអំពីការគោរពសិទ្ធិមនុស្សសិទ្ធិក្នុងការបញ្ចេញមតិនិងគោលការណ៍លទ្ធិប្រជាធិបតេយ្យទីនោះតើសេចក្តីព្រាងច្បាប់នោះលេខប្រមាណដែរបាទអូខ្ញុំមិនទាន់មានលេខសម្រាប់សេចក្តីព្រាងច្បាប់នេះនៅឡើយទេបាទប៉ុន្តែសេចក្តីព្រាងច្បាប់នឹងលោកកំពុងតែតាក់តែងវានៅឡើយមិនចឹងអូសេចក្តីព្រាងច្បាប់នេះយើងបានធ្វើរួចរាល់ហើយហើយយើងកំពុងរងចាំធ្វើបទបង្ហាញឬធ្វើការបោះស្រាយបន្តក្នុងរយៈពេល2ទៅ3សប្តាហ៍ខាងមុខទៀតយើងនឹងអនុម័តវាហើយបាទបាទតាមខ្ញុំដឹងគឺថាលោកអេតរយក៏មានសេចក្តីព្រាងច្បាប់មួយអំពីបញ្ហាកម្ពុជាដែរប្រសិនបើសេចក្តីព្រាងច្បាប់របស់លោកនិងលោកអេតរយអនុម័តនៅក្រោយការបោះឆ្នោតជាតិវិញតើលោកយល់ថាវានឹងយឺតពេលដែរទេសម្រាប់ការដាក់ទណ្ឌកម្មដល់របបលោកហ៊ុនសែននឹងបាទប្រហែលវាមានភាពយឺតយ៉ាវសម្រាប់ការបោះឆ្នោតនៅកម្ពុជាមែនហើយក្នុងការអនុម័តសេចក្តីព្រាងច្បាប់ទាំងនេះក៏ប៉ុន្តែគោលបំណងនៃសេចក្តីព្រាងច្បាប់ទាំងនេះគឺសំដៅទៅដល់ការដាក់សម្ពាធទៅលើមនុស្សទាំងឡាយណាដែលបានបំផ្លាញមូលដ្ឋានគ្រឹះនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសកាលពីឆ្នាំ1991ច្បាប់នេះនឹងដាក់ទណ្ឌកម្មដល់បុគ្គលទាំងឡាយណាដែលកំពុងធ្វើទុកបុកម្នេញទៅដល់គណៈបកប្រឆាំងនិងមេដឹកនាំគណៈបកប្រឆាំងដែលមានទស្សនៈផ្ទុយពីលោកហ៊ុនសែនដំណើរការអនុម័តច្បាប់ទាំងនេះវាមានលក្ខណៈយឺតយ៉ាវបន្តិចហើយមិនដូចអ្វីដែលយើងចង់បាននោះទេប៉ុន្តែវាជាការផ្ដល់នៅសេចក្តីសង្ឃឹមដល់ពលរដ្ឋខ្មែរថាសហរដ្ឋអាមេរិកនឹងមិនដកថយគោលជំហររបស់ខ្លួននោះទេហើយយើងនឹងបន្ថែមការដាក់សម្ពាធរបស់យើងថែមទៀតដូច្នេះគោលបំណងរបស់យើងគឺដាក់សម្ពាធបន្ថែមដល់រដ្ឋាភិបាលកម្ពុជាដោយជាការកាត់ផ្តាច់ជំនួយបរទេសទាំងអស់លើកលែងតែជំនួយមនុស្សធម៌ប៉ុណ្ណោះហើយប្រកាសណាស់យើងនឹងដាក់ទណ្ឌកម្មផ្នែកហិរញ្ញវត្ថុដល់របបលោកហ៊ុនសែនតែម្ដងបាទលោកដឹងទេថាពលរដ្ឋខ្មែរបានសរសេររិះគន់សភាសហរដ្ឋអាមេរិកថាពួកគេនឹងមានការអសង្ឃឹមដែលសភាសហរដ្ឋអាមេរិកនឹងមានភាពយឺតយ៉ាវក្នុងការចាត់វិធានការដល់របបលោកហ៊ុនសែនពីព្រោះគេចង់ឃើញថាសហរដ្ឋអាមេរិកមានវិធានការជាបន្ទាន់មួយដើម្បីជំរុញឲ្យគណៈបក្សសង្គ្រោះជាតិអាចចូលរួមការបោះឆ្នោតបានតើលោកមានប្រតិកម្មយ៉ាងណាដែរបាទបាទលោកត្រូវដឹងថាសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មមន្ត្រីជាន់ខ្ពស់នៃរបបក្រុងភ្នំពេញខ្លះមកហើយហើយអ្វីដែលយើងត្រូវធ្វើនោះគឺដាក់សម្ពាធទៅដល់ពួកគេបន្ថែមទៀតនេះជាសន្តិវិធីមួយនៅក្នុងការដាក់សម្ពាធដល់រដ្ឋាភិបាលកម្ពុជាហើយយើងក៏ត្រូវមើលទៅលើប្រទេសចិនផងដែរដែលប្រទេសមួយនេះក
ំពុងតែបំផ្លាញដល់ការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាដោយការប្រើអធិពលរបស់ខ្លួនតាមរយៈការជះលុយដល់ច្រើនសន្ធឹកសន្ធាប់នៅក្នុងការដាក់សម្ពាធទៅដល់របបក្រុងភ្នំពេញឲ្យងាកចេញពីការគោរពលទ្ធិប្រជាធិបតេយ្យជាងនេះទៅទៀតប្រទេសចិនមិនចង់ឃើញកម្ពុជាមានលទ្ធិប្រជាធិបតេយ្យនោះទេដូច្នេះយើងធ្វើអ្វីតាមដែលអាចធ្វើទៅបានដើម្បីកិច្ចការនេះហើយខ្ញុំក៏យល់ស្របដែរថាសេចក្តីព្រាងច្បាប់នេះគួរធ្វើឲ្យលឿនជាងនេះក៏ប៉ុន្តែយើងខិតខំធ្វើអ្វីដែលអាចធ្វើទៅបានហើយគោលបំណងរបស់យើងគឺអនុម័តច្បាប់នេះឲ្យចេញនៅក្នុងរយៈពេលប្រមាណសប្តាហ៍ខាងមុខនេះទៀតបាទលោកថៃយូហូតើច្បាប់នេះមានអធិពលយ៉ាងណាដែរបាទប្រទេសកូរ៉េខាងជើងជាឧទាហរណ៍ស្រាប់សម្រាប់ប្រទេសកម្ពុជាវិញមិនថាតែអាមេរិកនោះទេគឺមានប្រទេសចំនួន45ទៀតបានថ្កោលទោសនៅអំពើរបស់លោកហ៊ុនសែនដែលបានធ្វើកន្លងមកប្រសិនបើយើងរួមគ្នាជាធ្លុងមួយវិញវានឹងមានប្រសិទ្ធភាពបំផុតនៅក្នុងការផ្ដល់អធិពលថែមទៀតទៅដល់រដ្ឋាភិបាលសហរដ្ឋអាមេរិកនៅក្នុងការចាត់វិធានការដល់របបលោកហ៊ុនសែនតែម្ដងបាទបាននៅសល់តែរយៈពេល5ថ្ងៃទៀតប៉ុណ្ណោះគឺដល់ថ្ងៃបិទបញ្ចប់ការចុះបញ្ជីឈ្មោះគណៈបកនយោបាយទាំងអស់ហើយហើយនៅពេលនេះក៏នៅមិនទាន់មានពន្លឺនៃការបើកភ្លើងខៀវឲ្យគណៈបកសង្គ្រោះជាតិចូលរួមការបោះឆ្នោតដែរតើវាអាចយឺតពេលដែរទេសម្រាប់ការដាក់សម្ពាធដល់របបលោកហ៊ុនសែនហ្នឹងបាទខ្ញុំគិតថាគ្រាន់តែជាការអួតអាងរបស់លោកហ៊ុនសែនតែប៉ុណ្ណោះដែលបើកឲ្យមានគណៈបកផ្សេងទៀតចូលរួមការបោះឆ្នោតក៏ប៉ុន្តែវាជាការបោះឆ្នោតដ៏អាម៉ាស់ជាទីបំផុតយើងដឹងហើយថាការបោះឆ្នោតនោះជាការបោះឆ្នោតคล้ายๆដោយសារតែរបបក្រុងភ្នំពេញបានរំលាយគណៈបកប្រឆាំងដ៏ធំដែលមានអាសនៈជាច្រើននៅក្នុងរដ្ឋសភានិងមានចលនាគាំទ្រគណៈបកនេះដ៏ច្រើនសន្ធឹកសន្ធាប់លោកហ៊ុនសែនបានទាត់ចោលគណៈបកប្រឆាំងដ៏ធំមួយនេះចេញហើយឲ្យគណៈបកតូចតាជាច្រើនទៀតចូលរួមការបោះឆ្នោតដើម្បីប្រកាសថាខ្លួនបើកឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ប៉ុន្តែអ្នកណាក៏ដឹងដែរថាការបោះឆ្នោតបែបនេះគឺជាការបោះឆ្នោតបោកបញ្ឆោតគឺជាការបោះឆ្នោតបែបកំ plot កំ plaign มันអាចយកជាការបាននោះទេបាទហើយអ្វីដែលលោកហ៊ុនសែនធ្វើដូច្នេះគឺដោយសារតែគាត់ខ្លាចគាត់បន្ទុកចិត្តខ្លួនឯងជាពិសេសខ្លាចបាត់បង់អំណាចតែម្ដងដូច្នេះគាត់ធ្វើអ្វីដែលអាចធ្វើទៅបានដើម្បីបន្តក្តោបក្តាប់អំណាចបន្តទៀតបាទបាទចុះប្រសិនបើលោកហ៊ុនសែនប្រកាសឈ្នះការបោះឆ្នោតជាតិនៅពេលខាងមុខនេះមែនតើភាពស្របច្បាប់នៃរដ្ឋាភិបាលរបស់គាត់ក្នុងអាណត្តិទី6នឹងមានន័យយ៉ាងណាដែរលោកថិតយូហូបាទខ្ញុំគិតថាលោកហ៊ុនសែននឹងជាប់ឆ្នោតប៉ុន្តែជាប់ឆ្នោតដោយការព្រួយបារម្ភច្របូកច្របល់ជាទីបំផុតប្រសិនបើអ្នកឯងទាត់ចោលគណៈបកប្រឆាំងដ៏ធំអ្នកឯងក៏ជាអ្នកដែលទាត់ចោលនៅសម្លេងរបស់ប្រជាពលរដ្ឋជាច្រើនដែលគាំទ្រគណៈបកមួយនេះដែរលោកហ៊ុនសែននឹងទទួលបានសម្លេងគាំទ្រពិតមែនប៉ុន្តែវាមិនមែនជាសម្លេងដែលក្រោកឈរទាមទារឲ្យមានការផ្លាស់ប្ដូរតាមបែបលទ្ធិប្រជាធិបតេយ្យឡើយនេះហើយជាអ្វីដែលគាត់ភ័យខ្លាចគឺការបាត់បង់អំណាចរបស់គាត់តែម្ដងបាទបាទរដ្ឋាភិបាលក្រុង Washington កាលពីពេលថ្មីៗនេះបានផ្ដល់នៅប្រព័ន្ធអនុគ្រោះពន្ធលើផលិតផលធ្វើដំណើរដល់កម្ពុជារហូតដល់ឆ្នាំ2020តើនេះគឺជាការលើកទឹកចិត្តឬគឺជាការផ្ដល់រង្វាន់ដល់របបក្រុងភ្នំពេញដែលកំពុងធ្វើដំណើរផ្ទុយទៅនឹងការខិតខំរបស់រដ្ឋសភាដើម្បីធ្វើច្បាប់ដាក់ទណ្ឌកម្មដល់របបលោកហ៊ុនសែនដែរទេបាទបាទនេះគឺជាអ្វីដែលយើងកំពុងតែពិនិត្យមើលលើសេចក្តីព្រាងច្បាប់របស់យើងដើម្បីលុបចោលការសម្រេចផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធនេះពីព្រោះយើងមិនអាចលើកទឹកចិត្តឬផ្ដល់រង្វាន់ដល់របបក្រុងភ្នំពេញបាននោះទេក្នុងរយៈពេល25ឆ្នាំមកនេះសហរដ្ឋអាមេរិកបានវិនិយោគទុននៅកម្ពុជាដែលមានទឹកប្រាក់ជាង 1,700 លានដុល្លារដូច្នេះយើងមិនអាចផ្ដល់រង្វាន់ដល់អំពើអាក្រក់របស់លោកហ៊ុនសែននោះបានទេចំណុចទាំងអស់នេះហើយដែលយើងនឹងពិនិត្យយ៉ាងល្អិតល្អន់ទៅលើច្បាប់របស់យើងដើម្បីដកហូតប្រព័ន្ធអនុគ្រោះពន្ធទាំងនោះមកវិញបាទបាទលោកថេតយូហូសមាជិកព្រឹទ្ធសភាអាមេរិកកាំងថ្នាក់មូលដ្ឋានប្រចាំរដ្ឋ Washington ពីររូបគឺលោក Dirk Erickson និងលោក Michael Bumgarner បានធ្វើដំណើរទៅកាន់ប្រទេសកម្ពុជាពួកគេបានជួបលោកហ៊ុនសែននិងមន្ត្រីរដ្ឋាភិបាលមួយចំនួនទៀតដើម្បីបង្កើននៅទំនាក់ទំនងពាណិជ្ជកម្មនិងមិត្តភាពជាមួយរបបក្រុងភ្នំពេញស្របពេលដែលកម្ពុជានឹងកំពុងមានវិបត្តិធ្ងន់ធ្ងរតើលោកយល់យ៉ាងណាដែរចំពោះវត្តមានរបស់សមាជិកព្រឹទ្ធសភាអាមេរិកកាំងទាំងនោះស្របពេលដែលតំណាងរាជសហព័ន្ធរបស់អាមេរិកនៅទីនេះកំពុងស្វែងរកការដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែនទៅវិញនោះបាទខ្ញុំយល់ថាក្រុមសមាជិកព្រឹទ្ធសភាថ្នាក់ត្រឹមកម្រិតរដ្ឋទាំងនោះកំពុងបង្ហាញសញ្ញាខុសសម្រាប់បណ្ដាប្រទេសផ្សេងៗទៀតគឺត្រឹមត្រូវហើយ
ដែលយើងត្រូវបង្កើនទំនាក់ទំនងពាណិជ្ជកម្មនិងមិត្តភាពប៉ុន្តែសម្រាប់របបលហ៊ុនសែននេះដែលកំពុងតែកំទេចគោលការណ៍លទ្ធិប្រជាធិបតេយ្យចោលហើយនាំគ្នាទទួលស្គាល់នៅទាំងវើទាំងនេះថាជាសកម្មភាពល្អនោះវាគឺជាការបញ្ជូនសញ្ញាខុសសម្រាប់ពលរដ្ឋខ្មែរយើងដឹងហើយថាប្រជាពលរដ្ឋខ្មែរចាត់ទុកសហរដ្ឋអាមេរិកជាប្រទេសគំរូរបស់ពួកគេនៅក្នុងបបហេតុសេរីភាពនិងលទ្ធិប្រជាធិបតេយ្យខ្ញុំចង់បញ្ជាក់ប្រាប់ទៅដល់ពលរដ្ឋខ្មែរទូទៅឲ្យបានច្បាស់ថាក្រុមសមាជិកប្រសិទ្ធិទាំងនោះមិនមែនជាតំណាងឲ្យគោលនយោបាយការបរទេសសហរដ្ឋអាមេរិករដ្ឋាភិបាលអាមេរិកនិងក្រសួងការបរទេសអាមេរិកនោះទេខ្ញុំយល់ថាពួកគេកំពុងតែដើរផ្ទុយពីទិសដៅរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកប្រសិនបើពួកគេគ្រប់គ្រងរបបលោកហ៊ុនសែនមែននោះដូច្នេះមានន័យថាលូត្រាតែតំណាងរាស្រ្តឬសមាជិកប្រសិទ្ធិសហព័ន្ធរបស់អាមេរិកធ្វើដំណើរទៅស្រុកខ្មែរទៅវាជារឿងផ្សេងមិនចឹងត្រឹមត្រូវហើយពេលខ្លះមនុស្សនាំគ្នាទៅទីនោះហើយនិយាយអ្វីតាមអ្វីដែលពួកគេចង់និយាយប៉ុន្តែជាថ្មីម្ដងទៀតលោកដឹងស្រាប់ហើយថាទំនាក់ទំនងពាណិជ្ជកម្មជាមួយប្រទេសកម្ពុជានឹងមិនអាចបន្តដូចពីមុនបាននោះទេដរាបណាលោកហ៊ុនសែនមិនព្រមផ្លាស់ប្ដូរទិសដៅរបស់គាត់ដើម្បីបង្វែរស្ថានភាពរបស់ប្រទេសមករកភាពប្រក្រតីឡើងវិញនិងបោះបង់ការដឹកនាំបែបប្រជាដូចចោលហើយត្រឡប់ទៅគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឲ្យដូចដើមវិញនោះលោកថេតយូហូក្រុមគណៈកម្មការចំពោះកិច្ចរបស់គណៈបក្សសង្គ្រោះជាតិកាលពីពេលកន្លងទៅនេះនឹងបានជួបប្រជុំគ្នាក្នុងរដ្ឋធានី Washington ដើម្បីស្វែងរកនៅយុទ្ធសាស្ត្រនានាសម្រាប់តតាំងជាមួយរដ្ឋាភិបាលលោកហ៊ុនសែនពួកគេនិយាយថាប្រសិនបើរបបលោកហ៊ុនសែននៅតែមិនព្រមឲ្យគណៈបក្សសង្គ្រោះជាតិចូលរួមការបោះឆ្នោតទេពួកគេនឹងអំពាវនាវឲ្យប្រជារដ្ឋធ្វើពហិការបោះឆ្នោតតែម្ដងតើលោកយល់ស្របទៅនឹងយុទ្ធសាស្ត្រនេះដែរទេបាទខ្ញុំយល់ថាជាយុទ្ធសាស្ត្រល្អគណៈបក្សសង្គ្រោះជាតិជាតំណាងឲ្យសម្លេងរបស់ប្រជាពលរដ្ឋជាច្រើនហើយប្រសិនបើរបបលោកហ៊ុនសែនមិនអនុញ្ញាតឲ្យគណៈបក្សនេះចូលរួមប្រកួតប្រជែងក្នុងការបោះឆ្នោតទេនោះជម្រើសល្អគឺកុំទៅបោះឆ្នោតតែម្ដងពេលនោះពលរដ្ឋខ្មែរទៅវិញទេដែលជាអ្នកដកហូតយកភាពស្របច្បាប់នៃគណៈបក្សប្រជាជនកម្ពុជារបស់លោកហ៊ុនសែននោះសម្រាប់ខ្ញុំក៏ជំរុញឲ្យពលរដ្ឋខ្មែរធ្វើដូចនេះដែរមានតែប្រជាពលរដ្ឋខ្មែរប៉ុណ្ណោះដែលជាអ្នកកំណត់នៃជោគវាសនានៃភាពស្របច្បាប់សម្រាប់ការបោះឆ្នោតនៅពេលខាងមុខនេះប្រសិនបើពលរដ្ឋភាគច្រើនកុំចេញទៅបោះឆ្នោតនៅក្នុងចំនួនដ៏ច្រើននោះវាគឺជាសញ្ញាមួយបង្ហាញដល់របបលោកហ៊ុនសែននិងពិភពលោកបានយល់ហើយក្នុងនាមយើងជាពលរដ្ឋអាមេរិកនិងរដ្ឋាភិបាលអាមេរិកនឹងឈរជាមួយនឹងប្រជាពលរដ្ឋខ្មែរទាំងនោះបាទជាចុងក្រោយតើលោកមានអីផ្ដាំផ្ញើដែរទេដល់ពលរដ្ឋខ្មែរទូទៅនឹងបាទបាទអ្វីដែលខ្ញុំចង់ប្រាំផ្ញើទៅដល់ប្រជាពលរដ្ឋខ្មែរនោះគឺសហរដ្ឋអាមេរិកឈរជាមួយអ្នកនិងគ្រប់គ្រងអ្នកជានិច្ចយើងមានស្ថាប័ននីតិបញ្ញត្តិដែលជាអ្នកផ្ដល់អំណាចទៅដល់ប្រជាពលរដ្ឋដូច្នេះសូមកុំឲ្យបោះបង់ជំនឿរបស់បងប្អូនដែលតែងតែមានជាមួយនឹងសហរដ្ឋអាមេរិកនោះអីយើងនៅជាមួយនឹងបងប្អូនយើងឈរនៅខាងបងប្អូនហើយយើងបានយកចិត្តទុកដាក់ខ្លាំងណាស់ជាមួយនឹងអ្នកទាំងអស់គ្នាបាទសូមអរគុណច្រើនលោកថេតយូហូបាទបាទសូមអរគុណលោកតាំងសារ៉ាដាបាទ Send our message to the Cambodian people. បាទលោកនាងជាទីមេត្រីលោកនាងទៅបានទស្សនាបទសម្ភាសន៍របស់លោកតាំងសារ៉ាដាជាមួយនឹងលោកថេតយូហូដែលជាសមាជិករបស់អនុគណៈកម្មការមួយរបស់រដ្ឋសភាផ្នែកកិច្ចការបរទេសជំវិញការធ្វើច្បាប់ដាក់ទណ្ឌកម្មរបបលោកហ៊ុនសែននិងច្បាប់មួយដែលអាចឈានទៅដល់ការដកការអនុគ្រោះពន្ធទូទៅដែលទើបតែប្រកាសថ្មីៗនេះថែមទៀតផងបាទអង្គការសង្គមស៊ីវិលនិងមន្ត្រីគណៈបក្សសង្គ្រោះជាតិចាត់ទុកថាលោកហ៊ុនសែនដែលអួតថាលោកស្រឡាញ់សន្តិភាពនិងបដិញ្ញាការពារសន្តិភាពនោះគឺជាសារនយោបាយបោកប្រាស់ដើម្បីបន្តរក្សាអំណាចតែប៉ុណ្ណោះលោកហ៊ុនសែនថ្លែងនៅក្នុងពិធីស្វែងរកសម្លេងឆ្នោតជាមួយនឹងគណៈកម្មការនៅឯក្រុងបាវិតខេត្តសៀមរាបនៅព្រឹកថ្ងៃទី9ខែឧសភានេះថាលោកនឹងបន្តធ្វើជានាយករដ្ឋមន្ត្រីរហូតដើម្បីតាមកម្ចាត់អ្នកណាដែលចង់បំផ្លាញសន្តិភាពនៅកម្ពុជាប៉ុន្តែអត់នឹកស្មានតែខ្លួនឯងធ្វើនយោបាយអត់ដៃហើយមិនបានធ្វើមួយឆ្នាំពីរឆ្នាំទេធ្វើ33ឆ្នាំហើយថែម10ឆ្នាំទៀតបើគូពូដល់ថាមិនមែនបញ្ហាការបបែកឯកតកម្មទេវាច្បាស់ហើយរឿងបបែកឯកតកម្មប៉ុន្តែដរាបណាពួកអ្នកចង់បំផ្លាញជាតិចង់បំផ្លាញសន្តិភាពវានៅបន្តបំផ្លាញពូនៅតែបន្តធ្វើដើម្បីទប់ស្កាត់វាហើយការពារនៅអាយុជីវិតប្រជាជនកម្ពុជាការពៀនៅការងារធ្វើនឹងប្រាក់ចំណូលដែលគួរធ្វើមានមិនតាមតែការពៀនេះបកកើនថែមទៀតហើយត្រូវដឹងថាប្រាក់វាវត្តរបស់គួរមិនមែនឡើងត្រឹមតែឆ្នាំ2018
2019នឹងត្រូវឡើងទៀតតែឡើងប្រមាណអានឹងចាប់តែជ័យទៀតក៏បាទលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិហៅរបបលោកហ៊ុនសែនដែលអះអាងថាកម្ពុជាមានសន្តិភាពនោះថាជាសន្តិភាពទិសកលលោកបញ្យលថាក្រោមការដឹកនាំរបស់លោកហ៊ុនសែនពីមួយអាណត្តិទៅមួយអាណត្តិគឺប្រជាពលរដ្ឋច្រើនតែធ្វើចំណាក់ស្រុកទៅស្វែងរកការងារធ្វើនៅក្រៅប្រទេសដែលធ្វើឲ្យពលរដ្ឋក្រីក្ររកចំណូលបានព្រឹកខ្វះល្ងាចដោយសារតែការដឹកនាំពពេញទៅដល់អំពើពុករលួយបពុនិយមនិងក្រុមគ្រួសារនិយមជាដើមលោកសំរងស៊ីនៅតែអំពាវនាវឲ្យប្រជាពលរដ្ឋកុំទៅបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាឲ្យសោះដើម្បីឲ្យការបោះឆ្នោតដែលគ្មានគណៈបកប្រឆាំងដល់ធំជាងគេចូលរួមបែបនេះคล้ายទៅជាការបោះឆ្នោតមិនស្របច្បាប់ហើយនៅពេលនោះរដ្ឋាភិបាលថ្មីរបស់លោកហ៊ុនសែនក៏คล้ายជារដ្ឋាភិបាលមិនស្របច្បាប់ដែរលោកសំរងស៊ីសូមឲ្យប្រជាពលរដ្ឋកុំខ្លាចរបបផ្ដាច់ការលោកហ៊ុនសែនធ្វើបាបឲ្យសោះបើសិនជាមិនទៅបោះឆ្នោតនោះលោកសំរងស៊ីអំពាវនាវឲ្យប្រជាពលរដ្ឋត្រូវតែសាមគ្គីគ្នានៅក្នុងពេលនោះបើសិនជាសាមគ្គីនៅក្នុងពេលនោះគឺរបបក្រុងភ្នំពេញមិនអាចធ្វើអ្វីបាននោះឡើយដូច្នេះបងប្អូនកុំភ័យខ្លាចយើងនៅពិបាកតែបដល់3ខែទៀតទេរដ្ឋាភិបាលដែលមិនស្របច្បាប់នៅខាងមុខហ្នឹងនឹងធ្លាក់ចេញពីធ្លាក់ពីតំណែងហើយយើងនឹងរៀបចំប្រទេសឡើងវិញហើយគណៈបកសង្គ្រោះជាតិដែលមកដឹកនាំប្រទេសមិនអនុញ្ញាតឲ្យគេធ្វើបាបប្រជារាស្ត្រតាមការគម្រាមកំហែងរបស់គេនោះទេបាទជុំវិញសារអំពាវនាវរបស់លោកសំរងស៊ីកុំឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតហើយនឹងរបបក្រុងភ្នំពេញក៏ខំប្រឹងធ្វើយ៉ាងម៉េចឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតនេះខាងកោចបឯណោះវិញគឺក្រុមការងារនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោចបនៅព្រឹកថ្ងៃទី9ខែឧសភាបានបន្តយុទ្ធនាការចុះទៅពន្យល់គ្រូបង្រៀនក៏រុសិស្សនិងក្រុមយុវជននៅវិទ្យាស្ថានជាតិអប់រំនៅឯក្នុងរាជធានីភ្នំពេញសមាគមគ្រូបង្រៀនឯករាជ្យយល់ថាបើទោះជាកោចបខិតខំអះអាងពីភាពអព្យាក្រឹតយ៉ាងណាក៏ដោយក៏មិនអាចទាញយកបេះដូងក្រុមបញ្ញវន្តនិងយុវជនទៅបោះឆ្នោតបានដែរអ្នកចូលរួមស្ដាប់ការពន្យល់របស់កោចបប្រាប់ថាមន្ត្រីជាន់ខ្ពស់និងប្រធានកោចបលោកស៊ីកប៊ុនហុកបានលើកឡើងថាកោចបធ្វើការដោយដំណាភៀបសុក្រិតនិងត្រឹមត្រូវគ្រូសាស្ត្រម្នាក់ឲ្យដឹងថាលោកស៊ីកប៊ុនហុកក៏មិនបានលើកឡើងអំពីប្រតិកម្មរបស់ប្រធានចលនាសង្គ្រោះជាតិលោកសំរងស៊ីដែលអំពាវនាវមិនឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតនោះទេប្រធានសមាគមគ្រូបង្រៀនឯករាជ្យនៅកម្ពុជាអ្នកស្រីអុកឆាយាវីយល់ថាបើទោះជាកោចបឬក៏មន្ត្រីនៅក្នុងរបបលោកហ៊ុនសែនខិតខំផ្សព្វផ្សាយនិងពន្យល់បែបណាក៏មិនអាចទាញយកបេះដូងបញ្ញវន្តមកវិញបាននោះដែរគ្រូបង្រៀនរូបនេះស្នើឲ្យក្រុមគ្រូបង្រៀនពិចារណាឲ្យបានច្បាស់លាស់មុននឹងសម្រេចចិត្តថាតើទៅចូលរួមឬក៏មិនទៅចូលរួមការបោះឆ្នោតរដ្ឋសភាលើកនេះព្រោះវាគឺជាការសម្រេចចិត្តដែលនាំឲ្យជះឥទ្ធិពលដល់កូនចៅជំនាន់ក្រោយកោចបោះអះអាងនៅក្នុងសេចក្តីប្រកាសព័ត៌មានថាអ្នកចូលរួមលើកទី2នេះមានចំនួនដល់ទៅ 1,600 នាក់ដែលច្រើនជាងនៅឯខេត្តតាកែវដល់ទៅ2ដងដែលមានអ្នកចូលរួមកាលនោះតែ800នាក់កាលពីថ្ងៃទី4ខែឧសភានោះសង្គមស៊ីវិលខ្លំមើលការបោះឆ្នោតធ្លាប់បង្ហាញការភ្ញាក់ផ្អើលចំពោះការចុះទៅជួបប្រជាពលរដ្ឋម្ចាស់ឆ្នោតដោយផ្ទាល់ពីប្រធានកោចបោះនៅមុនការបោះឆ្នោតរដ្ឋសភាអាណត្តិទី2បែបទី6បែបនេះសង្គមស៊ីវិលយល់ថាមានតែការបន្ធូរបន្ថយបរិយាកាសនយោបាយទើបធ្វើឲ្យម្ចាស់ឆ្នោតចាប់អារម្មណ៍នឹងការបោះឆ្នោតឡើងវិញនាងជាទីមេត្រីស្របពេលដែលស្ថានភាពនយោបាយមិនទាន់មានដំណោះស្រាយប្រជាពលរដ្ឋរងគ្រោះនៅឯខេត្តក្រចេះដែលពុលទឹកនៅឯព្រែកទេបានវិលមកផ្ទះវិញស្ទើរតែគ្រប់ក្រុមគ្រួសារក៏ប៉ុន្តែនៅតែជួបការលំបាកក្រោយពីសម្រាប់ព្យាបាលនៅមន្ទីរពេទ្យបង្អែកខេត្តនេះពួកគេស្នើឲ្យរបបលោកហ៊ុនសែនដោះស្រាយបញ្ហាខ្វះខាតទឹកប្រើប្រាស់ប្រចាំថ្ងៃរបស់ពួកគាត់ពលរដ្ឋរងគ្រោះឲ្យដឹងថាអ្នកភូមិរស់នៅឃុំស្រែណននិងភូមិអាឡូចរាប់រយគ្រួសារជួបវិបត្តិខ្លះគឺខ្វះទឹកច្រើនឆ្នាំមកហើយព្រោះអណ្ដូងទឹកដែលអាជ្ញាធរផ្ដល់ជូននោះគឺមិនអាចបំពេញតម្រូវការឲ្យបានគ្រប់គ្រាន់នោះទេលោកស្រីអេងចាន់ណេងវ័យ42ឆ្នាំដែលជាប្រជាពលរដ្ឋនៅឯម្ដុំព្រែកទេនោះក៏បានលើកឡើងអំពីថាព្រែកទេជាប្រភពទឹកសំខាន់មិនចេះរីងស្ងួតទាំងប្រាំងនិងវស្សាជាច្រើនឆ្នាំមកហើយដែលប្រជាពលរដ្ឋតំបន់នោះប្រើប្រាស់រួមមានបោកផងគក់ផងដាំស្លនិងទទួលទានជាដើមផងនោះលោកស្រីថាសមាជិកគ្រួសារលោកស្រីទាំង4នាក់សុទ្ធសឹងតែពុលទឹកព្រែកនោះគឺជួបអាការៈខុសប្រក្រតីដូចជាថប់ដង្ហើមតឹងទ្រូងនិងវិលមុខជាដើមហើយបានទៅសម្រាប់ព្យាបាលនៅឯមន្ទីរពេទ្យបង្អែកខេត្តនេះជាង2ថ្ងៃនឹងទើបត្រឡប់មកលំនៅឋានវិញនៅល្ងាចថ្ងៃទី8ខែឧសភាស្ត្រីដដែលបន្ថែមថាយុទ្ធនាការចោះចាយទឹករបស់អាជ្ញាធរមានភាពខ្វះចន្លោះច្រើនពលគឺផ្ដាល់ជូនគ្រប់គ្រាន់តែពលរដ្ឋនៅជាប់ដងផ្លូវតែពលរដ្ឋនៅឆ្ងាយពីដងផ្លូវនៅតែជួបឧបសគ្គនៅក្នុងការទទួលបានទឹកប្រើប្រាស់លោកស្រីបានបារម្ភថានៅគ្រាដែលទឹកប្រែកទេមានបញ្ហាហើយនោះ
ប្រជាពលរដ្ឋជាច្រើនគ្រួសារពឹងផ្អែកទៅលើទឹកប្រែកនេះទាំងស្រុងហើយកំពុងតែដេកភ័យមិនអាចស្វែងរកប្រភពទឹកណាមកជំនួសប្រែកទេនេះបានទេប្រសិនបើអាជ្ញាធរមិនរកមធ្យោបាយអន្តរាគមន៍នោះអធិការដ្ឋាននគរបាលស្រុកចន្ទបុរីលោកយ៉ាងហៀងបានឲ្យដឹងថាសមត្ថកិច្ចបានចុះទៅស្រាវជ្រាវតាមបណ្ដោយប្រែកទេរហូតទៅដល់ខេត្តមណ្ឌលគិរីឯណោះពុំមានឃើញមានអាជីវកម្មរ៉ែមាសនិងក្រុមហ៊ុនបង្ហូរកាកសំណល់អ្វីចូលទឹកប្រែកនោះទេអាស៊ីសេរីបានព្យាយាមតាក់ទងប្រធានមន្ត្រីសុខាភិបាលខេត្តកោះចេះលោកឈៀងសវត្ថាតែលោកមិនទទួលទូរស័ព្ទពលរដ្ឋស្លាប់13នាក់និងមកព្យាបាលនៅមន្ទីរពេទ្យនេះគឺ237នាក់បណ្ដាលមកពីសារធាតុគីមីដែលសម្លាប់ស្មៅនិងសម្លាប់សត្វល្អិតកម្រិតខ្ពស់នៅក្នុងទឹកប្រែកនិងអូហើយខ្លះទៀតក៏ស្លាប់ដោយសារពុលស្រាសក្រុមកម្មកោបាឡូននាងជាទីមេត្រីងាកមកក្រុមកម្មកោរោងចក្រកាត់ដេរវិញម្ដងគឺប្រមាណ100នាក់នៅឯរោងចក្រ First Gavan Apparel ខណ្ឌមានជ័យបរាជ័យនៅក្នុងការនាំគ្នាដើរទៅសាកសួររដ្ឋមន្ត្រីក្រសួងការងារអំពីរឿងញ៉ាត់ដែលសុំអន្តរាគមន៍ទៅតការរោងចក្រដើម្បីបើកប្រាក់ឈ្នួលឲ្យពួកគាត់អាជ្ញាធរខណ្ឌមានជ័យថាបានរារាំងពួកគាត់នឹងមិនឲ្យដើរថ្មើរជើងនេះព្រោះអីខ្លាចស្ទះចរាចរណ៍ខ្លាចខូចសម្ដាប់ធ្នាប់សាធារណៈក្រុងភ្នំពេញកម្មការនីកាត់ដេម្នាក់អ្នកស្រីសុកវណ្ណាឲ្យដឹងថាអាជ្ញាធរខណ្ឌមានជ័យបានរារាំងនិងសម្របសម្រួលឲ្យពួកគាត់ជិះឡានទៅវិញដោយធានាថាចេញថ្លៃឈ្នួលឡានពីរគ្រឿងដើម្បីដឹកកម្មករទាំងអស់ទៅក្រសួងការងារក្រុមកម្មករបានចោទថាតកែរោងចក្របានរំលោភច្បាប់ការងារឲ្យកេងប្រវ័ញ្ចអត្ថប្រយោជន៍កម្មករតាំងតពីក្នុងអំឡុងឆ្នាំ2015ហើយនៅប្រមាណខែចុងក្រោយនេះតកែរោងចក្រមិនបានបើកប្រាក់ឈ្នួលឲ្យកម្មករទេដោយសារតែប្រាប់ថាគ្មានលទ្ធភាពអាស៊ីសេរីមិនអាចរកប្រភពតាក់ទងទៅខាងភៀកគីថកែរោងចក្រ First Gavan Apparel បានទេហើយគណៈកម្មការអះអាងថាថកែរោងចក្រនោះគឺជាជនជាតិកូរ៉េខាងត្បូងឈ្មោះថាផាក់ឈុងហ៊ីនៅថ្ងៃទី9ខែឧសភានេះចំនួនរវាងគណៈកម្មការនៅថកែរោងចក្រ First Gavan Apparel អូសបន្លាយតាំងតពីខែមករាដើមឆ្នាំ2018មកម្លេះក្រុមគណៈកម្មការបានចោទថាតកែរោងចក្រតែងតែប្រើប្រាស់តឡាការដើម្បីបង្ខំឲ្យគណៈកម្មការចូលធ្វើការវិញនៅក្នុងរយៈពេលមិនបានបើកប្រាក់ឈ្នួលជាច្រើនខែកន្លងមកនេះក្រុមគណៈកម្មការបញ្ជាក់ថានឹងនៅតែនាំគ្នាបន្តដេកក្នុងតង់មុខរោងចក្របន្តទៀតដើម្បីរងចាំដំណោះស្រាយហើយដំណោះស្រាយពីរដ្ឋមន្ត្រីក្រសួងកាងារលោកអិតសំហេងហើយនៅសប្តាហ៍ក្រោយនេះគឺពួកគាត់នឹងទូរស័ព្ទទៅសួររដ្ឋមន្ត្រីក្រសួងកាងារម្ដងទៀតអំពីញត្តិរបស់ពួកគាត់បាឡុននាងជាទីមេត្រីក្រសួងបរិស្ថានកំពុងតែចាត់វិធានការតាមផ្លូវច្បាប់ប្រឆាំងទៅនឹងស្ត្រីម្នាក់ដែលប្រើប្រាស់បណ្ដាញសង្គម YouTube បង្ហោះពីរបៀបចម្អិនសត្វកម្ររួមមានឆ្មាព្រៃពស់វែកនិងសត្វស្លាបជាដើមអ្នកនាំពាក្យក្រសួងបរិស្ថានលោកសៅសុភីប្រាប់ប្រព័ន្ធឃោសនារបស់លោកហ៊ុនសែននៅថ្ងៃទី9ខែឧសភានេះថាក្រសួងបរិស្ថានកំពុងប្រមូលព័ត៌មាននានាទាក់ទងទៅនឹងសកម្មភាពរបស់ស្ត្រីរូបនោះលោកសៅសុភីបន្តថានៅក្នុងករណីរកឃើញថាការសម្លាប់សត្វតិចតួចគឺដល់កម្រនឹងក្រសួងកាន់តែក្រសួងនឹងគ្រាន់តែកោះហៅស្ត្រីនោះមកអប់រំណែនាំទេក៏ប៉ុន្តែបើការសម្លាប់សត្វនោះមានកម្រិតធ្ងន់ធ្ងរនឹងឈានទៅដល់ការចាត់ការតាមច្បាប់ក្រសួងនឹងចាត់ការវិធានការរបស់ក្រសួងពេលនេះដោយសារតែស្ត្រីម្នាក់ដែលគេមិនទាន់បានស្គាល់អត្តសញ្ញាណនោះបានបង្កើតទំព័រ YouTube មួយឈ្មោះថា Natural Life TV ហើយបានបង្ហាញសកម្មភាពយកសត្វព្រៃជាច្រើនប្រភេទមកចម្អិនជាអាហារស្ត្រីនេះមានគោលបំណងស្វែងរកការមើលឲ្យបានច្រើនដើម្បីទទួលបានថវិកាពីការផ្សាយពាណិជ្ជកម្មបាទលោកនាងជាទីមេត្រីលោកនាងទើបបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយផ្ទាល់ចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមុងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងនិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា